ាតសូមគោរពនិងជម្រាបសួរដល់ប្រិយមិត្តទូទស្សនិកជនជាទីគោរពជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីកសិកម្មនិងការអភិវឌ្ឍរបស់ស្ថានីយ៍ទូរទស្សន៍និព័ន្ធ NTV HD នៅក្នុងសប្តាហ៍នេះពីស្ថានីយ៍ទូរទស្សន៍និព័ន្ធ NTV HD ក៏នាំអារម្មណ៍របស់លោកស្រីនាងកញ្ញាវិលមកកាន់នៅក្នុងទឹកដីនៃខេត្តបាទស្វាយរៀងដដែលបាទជួបជាមួយនឹងលោករិនដដែលដែលលោកអ្នកបើកាលពីសប្តាហ៍មុនធ្លាប់បានជួបលោករិនម្ដងរួចមកហើយតកតងទៅនឹងការចិញ្ចឹមសត្វគោបាទអញ្ចឹងនៅក្នុងសប្តាហ៍នេះយើងឃើញថានៅខាងក្រោយខ្នងរបស់ខ្ញុំបាទនេះសិតតែគ្រឿងដែកបាទមានម៉ាស៊ីនមានអីនេះបាទជាលោកអ្នកអាចជ្រាបបានហើយតែមិនគ្រាន់ថាមិនដឹងថាតែនៅសប្តាហ៍នេះតើខ្ញុំបាទនឹងនាំអារម្មណ៍លោកស្រីនាងកញ្ញាជួបជាមួយនឹងខាងផ្នែកអ្វីនោះទេអញ្ចឹងដើម្បីចង់ដឹងថានៅក្នុងសប្តាហ៍នេះខ្ញុំនឹងនាំអារម្មណ៍លោកស្រីនាងកញ្ញាជួបនឹងអ្វីនោះបាទមុននឹងចង់ដឹងនោះបាទជួបជាមួយនឹងបងបរិនបាទជាមួយនឹងខ្ញុំបាទដូចតទៅបាទតែក្រោយក្នុងនោះបងបរិនបាទជួបសួរបងបាទហើយពងធ្វើអីដែរបងពុកប៉ាក់ពុកប៉ាក់នេះបាទខ្ញុំកំពុងតែប្រឡងផ្លូវនេះសម្រាប់ផ្លូវម៉ាស៊ីនកិនចំណីសត្វហើយនឹងកិនស្មៅបាទផ្សេងស្មៅគោហើយនឹងម៉ៃឈើព្រមទាំងបាយថាម៉ៃឈើសម្រាប់ធ្វើជីកំប៉ុស្តបានអញ្ចឹងហ៎បាទបាទឥឡូវខ្ញុំតព្រោះឃើញថាសប្តាហ៍មុនបងប្អូនខ្លះគាត់បានទស្សនាទៅគាត់ស្គាល់អញ្ចឹងណាអញ្ចឹងសប្តាហ៍នេះជួបកាបងប្អូនជនជាតិខ្មែរប្រិយមិត្តដែលកំពុងតាមដានទស្សនាខ្លះគាត់អត់ទាន់បានស្គាល់អញ្ចឹងសូមតាបងជួយណែនាំដល់ទស្សនិកជនយើងឲ្យបានដឹងឈ្មោះបងផងហើយបងនៅក្នុងទឹកដីនេះខេត្តណាខេត្តណាអញ្ចឹងបងបាទខ្ញុំបាទឈ្មោះសុកបរិនហើយខ្ញុំគឺជាសហគ្រិនម្នាក់ដែលពីមុនខ្ញុំផលិតស្នប់ទឹកក៏ដូចជាម៉ាស៊ីនកិនចំណីសត្វនេះផងដែរបាទហើយខ្ញុំក៏បានសិក្សាស្រាវជ្រាវពាក់ព័ន្ធនឹងវិស័យកសិកម្មដូចជាការចិញ្ចឹមគោការចិញ្ចឹមត្រីក៏ដូចជាដាំចេកដាំស្មៅសម្រាប់ប្រពន្ធពូនទៅលើចំណីសត្វផងដែរបាទបាទអរគុណណាស់បងបរិនបាទហើយគឺថាលោកស្រីនាងកញ្ញាប្រកាសជាធ្លាប់បានឃើញបងបរិនហើយបាទព្រោះថាកាលពីសប្តាហ៍មុនហ្នឹងបងបរិនក៏បានបង្ហាញជូនពីការចិញ្ចឹមគោបាទសប្តាហ៍មុនបាទគឺការចិញ្ចឹមគោហើយអញ្ចឹងហើយនឹងការចិញ្ចឹមការដាំដើមជេកអញ្ចឹងណាបាទបាទអញ្ចឹងនៅសប្តាហ៍នេះបាទបងបរិននឹងបង្ហាញជូនមួយទៀតពីលក្ខណៈនៃការធ្វើម៉ាស៊ីនដំឡើងម៉ាស៊ីនកិនចំណីសត្វចំណីគោមិនយើងថាជាចំណីសត្វអញ្ចឹងតើតែមកនេះមិនគិតថាតែត្រឹមចំណីគោទេចំណីផ្សេងសត្វផ្សេងក៏បានដែរបាទដោយសារខាងខ្ញុំឥឡូវហ្នឹងចាប់ដើមជំរុញឲ្យជាកសិករយើងចិញ្ចឹមគោអញ្ចឹងខ្ញុំត្រូវធ្វើម៉ាស៊ីនកែច្នៃចំណីគោជាមុនសិនហើយក្នុងនោះខ្ញុំក៏បានសិក្សាស្រាវជ្រាវម៉ាស៊ីនកែច្នៃចំណីសត្វបន្តទៀតបាទដូចជាហាន់ដើមជេជាចំណាត់ចំណាត់ដូចក្បិតមក2កិនស្រូវទៅជាកន្ទក់កិនគ្រាប់ពោទៅជាកន្ទក់បាទអញ្ចឹងយើងនឹងមានម៉ាស៊ីនផ្សេងផ្សេងទៀតនៅផលិតនៅពេលក្រោយទៀតបាទអូបាទអញ្ចឹងអត់អីទេបងអាចធ្វើអីធ្វើតាមតំណើបងធម្មតាបានណាតែគាត់ថាបងធ្វើបដាបងសួរបដាទៅកុំបាក់ខាតការងារបងអញ្ចឹងណាហើយបងចង់សួរថាតកតងនឹងជិះបងនេះកន្លែងនេះឈូតអីបងណាអត់អីទេណាអត់ទៅបងទេនេះបងតាក់តងជិះបងតាក់តងនឹងការដំឡើងម៉ាស៊ីនហ្នឹងតើបងចេះពីខាងណាមកឬក៏បងទៅសិក្សារៀនសូត្រពីខាងណាមកដែរបងបាទចំពោះការផលិតម៉ាស៊ីននេះតាមពិតខ្ញុំបានសិក្សាស្រាវជ្រាវពីបច្ចេកទេសដែលប្រទេសដែលជំនាញខាងកសកម្មនៅជុំវិញពិភពលោកដូចជាខាងឥណ្ឌាដែលជាប្រទេសផលិតសាច់គោដូចជាដោះគោធំជាងគេនៅលើពិភពលោកផងដែរហើយក្នុងនោះមានប្រទេសថៃនិងប្រទេសចិននិងវៀតណាមដែលគេរីចម្រើនក្នុងវិស័យកសិកម្មដែលផលិតគ្រឿងយន្តទាំងអស់នេះដោយសារខ្ញុំឃើញគេធ្វើអញ្ចឹងខ្ញុំធ្វើតាមរបៀបរបស់ខ្ញុំដោយសារយើងធ្វើតាមគេបែរថាយើងមិនមានធនធានមនុស្សដូចគេហើយដើមទុនក៏មិនមានច្រើនដូចគេដែរអញ្ចឹងយើងធ្វើតាមរបៀបយើងដែលអ្វីដែលយើងមានយើងប្រើប្រាស់សក្តានុពលពាក់ព័ន្ធនឹងបច្ចេកទេសហ្នឹងធនធានដែលយើងមានយើងប្រើឲ្យអស់លទ្ធភាពអញ្ចឹងឥឡូវយើងបានផលិតផលគួរឲ្យកត់សម្គាល់ផងដែរដោយសារយើងអាចធ្វើបានមិនទំនើបដូចគេហើយប៉ុន្តែយើងអាចកិនដូចគេបានប៉ុន្តែគុណភាពក៏មិនចាញ់គេដែរបាទអាចជួយដើមហើយដើមមុនពេលដែលបងបានម៉ាស៊ីននេះម៉ាស៊ីននេះតម្លើងនៅក្នុងប្រទេសយើងតែម្ដងឬក៏នាំចូលពីប្រទេសដទៃបាទចំពោះម៉ាស៊ីនកលឹងដែលសម្រាប់កលឹងដែកដុំៗនេះភាគច្រើនយើងនាំចូលមកពីប្រទេសជប៉ុនណាម៉ាស៊ីននេះខ្ញុំបានកម្មង់ពី
ឈ្មោះដែលនាំចូលម៉ាស៊ីននេះនៅស្រុកខ្មែររយៈពេល2ឆ្នាំបានគេរកម៉ាស៊ីនខ្នាតធំនេះបានបាទដោយសារយើងកលឹងរហូតដល់អង្កត់ចិត្តដល់មួយម៉ែត្រពីទឹកអញ្ចឹងសម្រាប់គ្រឿងយន្តគឺយើងមានតបល់រហូតដល់មួយម៉ែត្រពីទឹកអញ្ចឹងទោះតែមានម៉ាស៊ីនខ្នាតធំដូចយ៉ាងដូចនេះបានអាចកលឹងដៃជំនួសបានបាទហើយមួយទៀតតកតងនេះរឿងម៉ាស៊ីនកលឹងចុះតកតងទៅនឹងម៉ាស៊ីនដែលអ្វីដែលបងអូនដឹងណាគឺតាមកំណត់កាយឆ្នៃផងបងហើយជាការគិតផងបងផ្ទាល់តែម្ដងតើមានអ្នកផ្ដល់ជាយោបល់ពីណាផ្សេងដើម្បីឲ្យបងបង្កើតក្នុងការបង្កើតម៉ាស៊ីននៅក្នុងការកាយឆ្នៃដូចជាចំណៃសាច់ដែរទេបងបាទតាមពិតមិនមានអ្នកផ្ដល់បច្ចេកទេសទេប៉ុន្តែមានអ្នកជំរុញឲ្យយើងផលិតម៉ាស៊ីននេះសម្រាប់កាយឆ្នៃវត្ថុបាយថាដូចជាស្កៃដូងក្របពោតឬមួយក៏ស្រូវហ្នឹងទៅជាកតួបាទហើយស្កៃដូងឲ្យទៅជាសម្រាប់ធ្វើជីបាទព្រោះស្កៃដូងគឺជាវត្ថុធាតុដើមមួយសម្រាប់បណ្ដុះដំណាំបាទអញ្ចឹងខ្ញុំក៏កំពុងតែសិក្សាស្រាវជ្រាវផលិតម៉ាស៊ីនទាំងអស់នោះទៀតដើម្បីបំពេញតម្រូវការជីវកលយើងដែលកំពុងតែធ្លាក់ចុះដោយសារលំហូរផលិតផលកសិកម្មពីប្រទេសជិតខាងគឺយ៉ាងកំហុកបាទចុះឥឡូវនេះយើងតកតងនៅក្នុងគ្រឿងនេះគ្រឿងកលឹងមកណាអញ្ចឹងខ្ញុំចង់សួរបងថាតើនៅក្នុងម៉ាស៊ីនមួយមួយនេះនៅពេលដែលយើងប្រឡើងនៅពេលដែលពីមុនគាត់តែមានអ្នកជំរុញណាបាទនិយាយទៅបងចេះខ្លួនឯងផ្ទាល់ឯងមែនទេអញ្ចឹងតាមខ្ញុំគិតទៅថាដូចជាមានភាពលំបាកច្រើនមែនទេបងបាទចំពោះការផលិតម៉ាស៊ីននេះសម្រាប់ខ្ញុំដោយសារខ្ញុំជាអ្នកឯកទេសខាងអាមេកានិកអញ្ចឹងពីមិនមានការលំបាកច្រើនទេព្រោះយើងធ្វើខុសយើងធ្វើម្ដងទៀតអញ្ចឹងយើងធ្វើរកចំណុចមួយឲ្យវាត្រូវអញ្ចឹងខ្ញុំមិនមានបញ្ហាច្រើនទៅលើការផលិតហ្នឹងទេប៉ុន្តែអ្វីដែលខ្ញុំបានធ្វើមួយម៉ាស៊ីនហ្នឹងគឺទៅលើពាក់ព័ន្ធនឹងការដាប់ដុសបានវាពិបាកជាងការផលិតម៉ាស៊ីនបាទហើយនៅក្នុងម៉ាស៊ីនមួយបើយើងបើសិនទៅគិតពីនៅក្នុងការដំណាក់កាលតម្លើងយើងប្រើរយៈពេលប្រហែលថ្ងៃដែរបងម៉ាស៊ីនយើងការតម្លើងដោយសារយើងធ្វើតាមលទ្ធភាពហើយនឹងទីផ្សារដោយសារទីផ្សារយើងម៉ាស៊ីននេះគេអត់ស្ូវស្គាល់អញ្ចឹងវិជាកសិករយើងអ្នកខ្លះគាត់ចិញ្ចឹមគោជាលក្ខណៈគ្រួសារឥឡូវគាត់បាយថាមានម៉ាស៊ីនសម្រាប់កិនស្មៅកិនដើមចេកអញ្ចឹងចឹងពួកគាត់ចាប់ដើមងាកមករកការដាំស្មៅដោយសារក្នុងនោះខ្ញុំក៏បានចែកស្មៅទៅដល់ជាកសិករយើងបានហាក់98អ្នកហើយចឹងគាត់នឹងអាចដាំដុះបានល្អចឹងគាត់ផ្នែកត្រូវការម៉ាស៊ីនកិនស្មៅរបស់គាត់មិនថាគាត់ត្រូវការចាំបាច់ប្រើប្រាស់ម៉ាស៊ីនរបស់ខ្ញុំទេសំខាន់គាត់យកស្មៅយកទៅដាំហើយគាត់ក៏រៀបការដាំដុះឲ្យបានច្រើនខ្ញុំសប្បាយចិត្តនៅពេលដែលគាត់ដាំដុះស្មៅហើយខ្ញុំក៏ឆន្ទៈរបស់ខ្ញុំចង់ជំរុញឲ្យជាកសិករយើងងាកមកចិញ្ចឹមគោនៅប្រទេសកម្ពុជាឲ្យមានការរីកចម្រើនអញ្ចឹងការចិញ្ចឹមគោគឺជាយុទ្ធសាស្ត្រដើម្បីកែប្រែខ្លាយកសិកម្មបែបសេរីរៀងនៅប្រទេសកម្ពុជាឲ្យមានការរីកចម្រើនបាទអរគុណបងតកតងទៅនឹងរឿងការសម្រេចចិត្តនៅក្នុងការផលិតម៉ាស៊ីននេះខ្ញុំសូមអពលចូលទៅដើមបន្តិចនៅក្នុងការដែលយើងបងថាដោយសារតែមានការជំរុញអញ្ចឹងប្រសិនបើមានការជំរុញប្រសិនបើបងមិនមានការតាំងចិត្តប្រសិនបើបងមិនមានការយោគយល់បងមិនមានការយល់ណាបាទហើយក៏បងមិនមានការសិក្សាស្វែងយល់ក៏បងមិនអាចឈានមកដល់ក្នុងការផលិតម៉ាស៊ីនបានដែរមែនទេបាទបាទអញ្ចឹងតើកត្តាអ្វីខ្លះដែលធ្វើឲ្យបងឈានមកដល់ចំណុចដែលអាចថាអ្នកគាត់ថាសិក្សាស្វែងយល់ថាតើគំនិតត្រង់ណាធ្វើឲ្យបងចាប់យកមកកម្រិតមួយឆ្នៃម៉ាស៊ីនមួយដែលយើងយកមកកិនឆ្នៃទៅជាសម្ភារៈប្រើប្រាស់សម្ភារៈចំណីសត្វក៏ដូចជាជីដាក់ដើមឈើតាមវាចឹងណាព្រោះនៅក្នុងប្រទេសយើងអត់ទាន់មានទេមែនទេបងបាទសូម្បីតែនៅក្រៅប្រទេសមិនថាអត់មិនថាគេមិនមានគេមានដែរក៏ប៉ុន្តែគាត់ថានៅក្នុងប្រទេសកម្ពុជាអត់ទាន់មានទេអញ្ចឹងតើកត្តាអ្វីខ្លះដែលធ្វើឲ្យបងនឹកឃើញថាតើយកមកហើយមុនពីមុនហ្នឹងតើបងមានភាពលក្ខណៈពិបាកហើយនឹងបន្ទាប់ពីពេលមានម៉ាស៊ីនហ្នឹងតើវាមានលក្ខណៈងាយស្រួលខុសគ្នាដូចម្ដេចខ្លះដែរបងបាទចំពោះមុននឹងខ្ញុំចាប់ដើមធ្វើម៉ាស៊ីនដោយសារខ្ញុំបានសិក្សាស្រាវជ្រាវក្នុងការចិញ្ចឹមសត្វដូចជាមាន់និងទាហើយគោខ្ញុំទៅចាប់ដើមរយៈពេល2ឆ្នាំប៉ុន្តែសត្វផ្សេងៗទៀត
ខ្ញុំបានសិក្សាដែរប៉ុន្តែខ្ញុំមិនមានម៉ាស៊ីនដូចជាដើមចេកអីខ្ញុំនៅហាន់ដោយដៃស្មៅឃីងក្រៃខ្ញុំនៅច្រាំដោយដៃអញ្ចឹងវាជាផលវិបាកមួយសម្រាប់ជាកសិករយើងដែលយើងមិនអាចកែច្នៃអាកាសណោទាំងអស់នោះបានហើយរយៈពេលដូចជាខ្ញុំចាប់ដើមផលិតបានជោគជ័យគឺនៅខែកុម្ភៈ2017នេះឯងហើយឥឡូវវាបានបែងចែកនៅលើទីផ្សារនៅប្រទេសកម្ពុជាដែលយើងមានកន្លែងលក់នៅទីក្រុងភ្នំពេញបាទទៅចូលវត្តពូញៀនប្រហែលជា200ម៉ែត្រទេបាទគឺយើងមានទីតាំងលក់ផលិតផលរបស់យើងនៅទីនោះបាទទៅចូលវត្តពូញៀនបាទវត្តពូញៀនបាទបាទបាទអញ្ចឹងតើតងទៅនឹងជាងដែលគាត់មកធ្វើនៅទីនេះគាត់ចេះតែម្ដងឬមួយតាមលក្ខណៈដែលបងបង្ហាត់បង្រៀនទៅគាត់ចេះគាត់ធ្វើបាទតាមពិតជាងនៅទីនេះពីមុនគាត់ធ្វើដោយសារខ្ញុំមានផលិតផលផ្សេងមកគឺស្នប់ទឹកហើយគាត់នៅទីនេះគាត់មិនមានចៃទេប៉ុន្តែគាត់មានជំនាញជាងផ្សារជាងអីអញ្ចឹងទៅគាត់អាចមកធ្វើការងារមេកានិកដូចជាគ្រឿងយន្តនេះបានគាត់អាចផលិតដោយខ្លួនឯងមិនចាំបាច់ខ្ញុំប្រាប់គាត់បន្តទៀតទេនៅពេលដែលគាត់ចេះឥឡូវគាត់ស្ទួតហើយអញ្ចឹងការងារទាំងអស់ហ្នឹងខ្ញុំអាចបលែងចោលឲ្យគាត់ធ្វើបានហើយគាត់អាចអេឌីតទៅលើបច្ចេកទេសទាំងអស់ហ្នឹងបានដោយខ្លួនឯងបានហើយក្នុងនោះក៏យើងមានជួលអ្នកជំនាញជនជាតិវ៉ាទេសមកធ្វើការនៅទីនេះផងដែរបាទដោយសារគាត់អវត្តមានដោយសារគាត់អត់បានមកដោយសារគាត់អត់ទៅស្គាល់ខ្លួនអញ្ចឹងគាត់អត់បានមកពោះម៉ាស៊ីនកលឹងយើងខ្ញុំក៏អត់មានជំនាញកាន់ម៉ាស៊ីនហ្នឹងដែរប៉ុន្តែមានជនជាតិវ៉ាទេសដែលគាត់មានជំនាញខាងម៉ាស៊ីនកលឹងហ្នឹងគាត់ធ្វើការងារម៉ាស៊ីនទាំងអស់ហ្នឹងបានអូអញ្ចឹងតើតងទៅនឹងម៉ាស៊ីនកលឹងដែលនៅខាងក្រោយខ្នងផកវងហ្នឹងដែលយើងឈរពីមុនហ្នឹងណាបាទអញ្ចឹងបើថាមិនមែនថាបងជំនាញកាន់ទេអញ្ចឹងមានជនជាតិបរទេសផ្សេងគាត់កាន់អញ្ចឹងបាទគាត់ជំនាញខាងកលឹងខាងអីអញ្ចឹងបងអញ្ចឹងបើថាហើយទៅពេលបងឃើញទៅបងចេះមើលតាមគេទៅរៀនទៅយើងអាចចេះអញ្ចឹងណាបាទតាមពិតការបញ្ជាម៉ាស៊ីនកលឹងខ្ញុំមិនស្ទាត់ជំនាញប៉ុន្តែខ្ញុំដឹងថាឧបករណ៍ហ្នឹងគេវាមានទួលទីធ្វើអីខ្ញុំដឹងអញ្ចឹងខ្ញុំគាត់ប្រាប់ឲ្យអ្នកបច្ចេកទេសគេហ្នឹងគេដឹងគឺធ្វើទៅតាមប្លង់គម្រោងរបស់យើងដែលនឹងប្លង់ពោះរាល់ម៉ាស៊ីនទាំងអស់ហ្នឹងទោះបីខ្ញុំមិនមែនជាវិស្វករប៉ុន្តែយើងមានប្លង់ឲ្យត្រឹមត្រូវប្លង់មេគឺការកលឹងដៃបើសិនជាវាមានក្បួនមានខ្នាតអញ្ចឹងរាល់ឧបករណ៍មេកានិកទាំងអស់ហ្នឹងវាអត់ដំណើរការមិនប្រក្រតីទេបាទហើយខ្ញុំមើលមកមើលកន្លែងនេះបន្តិចមើលបងនេះឃើញថានេះខ្ញុំបងទៅបងបាទសឹកបន្តិចមិនធ្លាក់អត់អីទេបាទអីទេមិនបងមិនដែរមានពីរបាក់ឯងបងនៃការឆ្នៃម៉ាស៊ីននឹងឡើងបាទថាឆ្នៃម៉ាស៊ីននេះអត់មានបាក់ទេយើងកាលណាយើងចេះទៅយើងស្រួលដល់មកចេះស្រួលហើយបាទកាលពីវងអត់ទាន់ចេះមកពិបាកបាទពិបាកមើលទៅនឹងទេមតុំបន្តិចដល់វាអញ្ចឹងដល់យើងស្រួលហើយគឺថាការងារក៏លូនមុខបន្តិចដែរបាទលូនហ្នឹងមកហើយបងមានប្រាប់ពីវិធីបង្ហាត់បង្រៀនអីទេបាទមានខ្លួនគាត់ print កាត់ print សួតឆាប print អីប្រមុនគាត់ print ដល់ឥឡូវបាទដល់ពេលឥឡូវដល់យើងចេះគាត់បាច់ print នេះគឺយើងដឹងការងារខ្លួនយើងតំណងបាទដឹងការងារហើយយើងអាចធ្វើខ្លួនយើងបានទេបាទបាទធ្វើខ្លួនឯងបានតំណងបាទបាទអញ្ចឹងទៅពេលបើបើសិនជាពីមុនដែលមានយើងអត់ទាន់ចេះហើយនឹងទៅពេលក្រោយចេះតើវាមានភាពខុសខ្លាយគ្នាមិនដូចឯងបាទខុសថ្ងៃមុនយើងអត់ចេះអញ្ចឹងយើងអាចយល់បានខ្លះទៅជាធ្វើបានតិចដែរក្រុមហ៊ុនបាទកាលពីមុនអត់ទាន់ចេះយើងក្នុងម៉ាស៊ីនមួយយើងប្រើរយៈពេលប្រហែលខែទៅបានម៉ាស៊ីនមួយគ្រឿងអូកាលមិនទាន់ចេះក្រុមហ៊ុនរយៈពេលប្រហែលជា3ថ្ងៃអីបានស៊ិនមួយអញ្ចឹងបាទដល់ពេលឥឡូវប្រហែលជា2ថ្ងៃអីចឹងបានស៊ិនមួយអូកាត់ផលបានមួយថ្ងៃបងបាទលោកស្រីនេះកញ្ញាទីក្រុមទីមត្រីបាទឃើញថានេះគឺជាសម្ដីបងប្រុសបាទដែលជាកូនជាងរបស់បងវរិនតាល់បាទឃើញថាទាំងបងវរិនបាទគាត់ពីមុនគាត់អត់ចេះទេតែគាត់ថាគាត់មានចំណេះជំនាញខាងមេកានិកហើយដល់ពេលអញ្ចឹងទៅគាត់សិក្សាស្វែងយល់បន្ថែមធ្វើឲ្យគាត់នឹងបានឈានមកដល់ការសិក្សាស្វែងយល់រហូតដល់ឆ្នៃចេញជាម៉ាស៊ីនក្នុងការកែច្នៃបាទពីរបស់ដែលយើងយកទៅរបស់ចោលអាចក្លាយទៅជារបស់ដែលក្លាយទៅជាជីសម្រាប់ដាក់កសិកម្មហើយក្លាយជាម៉ាស៊ីនដែលកិនបាទសម្ភារៈមួយចំនួនធ្វើឲ្យក្លាយទៅជាបាទចំណៃរបស់សัตว์អញ្ចឹងនៅក្នុងវគ្គទី2បាទលោកអ្នកនឹងបានជ្រាបបន្តទៀតតកតងទៅនឹងសម្ភារៈហើយនឹងទាំងអស់ហ្នឹងតើបងប្រិននឹងនាំយកពីណានោះបាទលោកអ្នកនឹងបានជ្រាបនៅក្នុងវគ្គទី2គណៈពីនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ